បាទសួស្តីបាទនេះជាបច្ចេកទេសទូកមួយដែលយើងជួនកាលមើលមិនយល់បាទអញ្ចឹងសូមប្រុងប្រយ័ត្នដាក់ទូកតទូកបាទអញ្ចឹងខាងខ្មៅខូចខូចកូនក្របណាអូខេបាទគ្រាន់តែយកទូកស៊ីសេះតើគាត់ត្រូវការស៊ីវិណាបើគាត់យកទូកស៊ីវិញគាត់សល់ទូកមួយយើងទូកពីរប៉ិនគ្នាស៊ីទៅស៊ីមកតម្លៃប៉ិនគ្នាបើសិនបើជាយើងដាក់ក្របឲ្យសល់ស៊ីឲ្យសល់ប៉ុណ្ណឹងមានតែកន្លះប៉ិនគ្នាមួយដកស៊ីកណេះមួយដកស៊ីកណេះវិញដោយសារម្នាក់ដាក់បានម្ដងណាបាទទូកបើយើងលើកលែងតែចងទូកពីនេះជាប់ណាតែបើភ្ជុងទូកអត់ប្រយោជន៍ដែរជាមិនសិនបើគាត់ស៊ីទូកនេះស៊ីទូកនេះវិញខាងខ្មៅស៊ីទូកសទូកខ្មៅវិញពិចារណាគ្នាណាអូខេបាទអរគុណច្រើន